សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកពីសៀវភៅដែលខ្ញុំបានអានហើយហើយនេះគឺជាការសម្រាយពីក្នុងសៀវភៅ The Power ខ្ញុំលើកជាគន្លឹះនៃគំនិតនៅក្នុងសៀវភៅយកមកចែករំលែកជូនអ្នកទាំងអស់គ្នាដើម្បីឲ្យពេលដែលអ្នកបានអានងាយយល់ដឹងពីចំណុចសំខាន់នៅក្នុងសៀវភៅ The Power ទាំងមូលតែម្ដងហើយសៀវភៅនេះមានលក់នៅក្នុងផេករបស់ខ្ញុំនៅក្នុងផេករបស់ខ្ញុំគឺលក់សៀវភៅនឹងជាឈុតដោយសារតែខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាបានអានគ្រប់ទាំងការនិពន្ធរបស់អ្នកស្រី Rhonda Byrne ហើយនេះគឺជាសៀវភៅទី2ដែលអ្នកស្រីបាននិពន្ធមូលហេតុដែលខ្ញុំធ្វើជាកញ្ចប់ជាឈុតបែបនេះក៏ដោយសារតែខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាបានអាន The Secret មុនគេតែម្ដងបន្ទាប់មកអាន The Power នេះហើយបន្ទាប់មកទៀតអាន The Magic ដើម្បីឲ្យអ្នកទាំងអស់គ្នាយល់ដឹងយ៉ាងស៊ីជម្រៅនៅក្នុងការដែលអ្នកទាំងអស់គ្នាចង់បានចង់ចេះដឹងពីភាពដែលស្រោបទាញនៅអ្វីដែលអ្នកទាំងអស់គ្នាត្រូវការចង់បានបើសិនជាអ្នកទាំងអស់គ្នាអត់បានអានតាមលំដាប់លំដោយដែលខ្ញុំបានចែករំលែកនឹងអ្នកទាំងអស់គ្នានឹងពិបាកយល់នៅក្នុងការចូលច្បាស់ពីច្បាប់នៃការស្រោបទាញបើសិនជាអ្នកទាំងអស់គ្នាបានអានតាមលំដាប់លំដោយតាមអ្វីដែលអេដមីននៅក្នុងផេកបានចែករំលែកទៅកាន់អ្នកទាំងអស់គ្នាដូចនៅក្នុងវីដេអូរបស់ខ្ញុំនៅក្នុង Channel អានសិភើជួយពង្រីកគំនិតរបស់ខ្ញុំបានចែករំលែកជារឿយៗមកឲ្យអ្នកទាំងអស់គ្នាអានតាមលំដាប់លំដោយដើម្បីឲ្យងាយស្រួលយល់និងអនុវត្តទៅតាមនឹងបានគេនៅក្នុងវីដេអូនេះខ្ញុំនឹងសម្រាយពីក្នុងសិភើ The Power នៅក្នុងសិភើ The Power ចង់ឲ្យអ្នកទាំងអស់គ្នាយល់ដឹងពីអំណាចដែលមាននៅក្នុងខ្លួនអ្នកទាំងអស់គ្នាពីព្រោះតែមនុស្សយើងកើតមកគឺមានជីវិតដ៏អស្ចារ្យរួចទៅហើយសៀវភៅ The Power ប្រាប់អ្នកទាំងអស់គ្នាអំពីមាគ៌ាឆ្ពោះទៅរកជីវិតដ៏សែនអស្ចារ្យអ្នកទាំងអស់គ្នាអាចដឹងពីជីវិតរបស់អ្នកទាំងអស់គ្នាដែលមានពីរឿងដែលល្អល្អជាច្រើននៅក្នុងជីវិតវាពិតជាល្អហួសពីការស្មានរបស់អ្នកទាំងអស់គ្នាទៅទៀតដែលគេតែងតែនិយាយថាជាជីវិតដែលមហស្ចារ្យវាលើសពីអស្ចារ្យទៅទៀតនៅពេលដែលអ្នកទាំងអស់គ្នាបានអានសៀវភៅ The Power អ្នកទាំងអស់គ្នាប្រកាសជាយល់ច្បាស់ហើយថាជីវិតនេះគឺជារឿងដែលងាយជាងអ្វីដែលអ្នកធ្លាប់គិតពីមុនហើយនៅក្នុងសៀវភៅ The Power នឹងធ្វើឲ្យក្តីសម័យរបស់អ្នកកាន់តែគៀកចិត្តបង្កើយតែម្ដងដែលអ្នកទាំងអស់គ្នាតែងតែគិតថាក្តីសម័យខ្លួនឯងនៅឆ្ងាយនៅខ្ពស់ហួសពីការគិតដល់ប៉ុន្តែនៅពេលដែលបានអានសៀវភៅនេះអ្នកទាំងអស់គ្នានឹងដឹងនឹងចេះពីវិធីទាញធ្វើមិនឲ្យក្តីស្បិនកាន់តែនៅចិត្តហើយចាប់ផ្ដើមធ្វើនៅរាល់តែសកម្មភាពទៅរកក្តីស្បិននោះអំណាចធម្មពលគឺជាអ្វីអំណាចធម្មពលគឺជាធម្មពលនៃក្តីស្រឡាញ់កពតទៅក្តីស្រឡាញ់វាគ្មានរូបរាងទេប៉ុន្តែវាមានអត្ថភាពពិតដូចគ្នានឹងខ្យល់អាកាសឬក៏ទឹកវាជាធម្មពលដែលមានអត្ថភាពមានអំពើនិងមានចលនាវាធ្វើចលនានៅក្នុងសភាពនៃចរន្តចលនាដូចគ្នានឹងទឹកនៅក្នុងមហាសមុទ្រអញ្ចឹងក្តីស្រឡាញ់វាបង្ហាញឲ្យអ្នកដឹងតាមរយៈអារម្មណ៍របស់អ្នកទៅលើនរណាម្នាក់ឬគ្រប់បុគ្គលបើអ្នកមានចិត្តស្រឡាញ់យ៉ាងហោហៀរចិត្តស្រឡាញ់នោះនឹងគ្របបាំងអ្វីដែលអ្នកមើលឃើញថាអាក្រក់ហើយប្រែមកជាល្អវិញក្តីស្រឡាញ់នឹងជួយឲ្យអ្នកមិនចងកំហឹងមិនច្រណែនមិនអួតបំពោងខ្លួនឯងថាខ្លួនឯងនឹងអស្ចារ្យជាងអ្នកដទៃនៅក្នុងសៀវភៅនេះគឺបានប្រាប់យើងថាច្បាប់នៃការស្រោបទាញគឺជាច្បាប់នៃសេចក្តីស្រឡាញ់ហើយក៏ជាច្បាប់ដ៏មានអានុភាពដែលធ្វើឲ្យវត្ថុសពគ្រប់បែបយ៉ាងរួមគ្នាដោយចុះសម្រុងដោយក្នុងនោះមានតាំងពីកាឡាក់ស៊ីរាប់មិនអស់រហូតដល់អាតូមតូចតូចនៅក្នុងសៀវភៅ The Power ប្រាប់អ្នកអំពីសេចក្តីស្រឡាញ់គ្រប់យ៉ាងដែលជួយឲ្យជីវិតរបស់អ្នកកាន់តែរីកចម្រើនហ
ហើយសភៅនេះនឹងបំផ្លាស់បំប្រែជីវិតរបស់អ្នកពីការគិតអវិជ្ជមានទៅជាគិតវិជ្ជមានវិញនៅពេលដែលអ្នកកាន់តែគិតវិជ្ជមានចិត្តគំនិតរបស់អ្នកនឹងពោពេញទៅដោយក្តីស្រឡាញ់ដោយស្វ័យប្រវត្តិហើយពេលហ្នឹងយើងតែងតែមានការលើកលែងទោសទៅដល់អ្នកដទៃដែលគេបានប្រព្រឹត្តមកលើយើងយើងអាចអត់អន់ទោសទៅដល់អ្នកណាម្នាក់ដែលប្រព្រឹត្តមកលើយើងដោយធ្ងន់ធ្ងរបំផុតដោយសារតែយើងគិតវិជ្ជមានទៅលើបុគ្គលនោះឬក៏ទៅដល់មជ្ឈដ្ឋាននោះក្តឹងថារាល់ពេលដែលអ្នកទាំងអស់គ្នាផ្ដោតក្តីស្រឡាញ់ទាំងតាមរយៈអារម្មណ៍តាមរយៈពាក្យសម្ដីឬក៏តាមរយៈទង្វើក៏ដោយក៏អ្នកបានបង្កើតក្តីស្រឡាញ់ទៅជុំវិញខ្លួនរបស់អ្នកហើយអ្នកទាំងអស់គ្នាអាចដើរតាមជីវិតដែលអ្នកទាំងអស់គ្នាបានរៀបចំទុកនៅរាល់ទាំងគោលដៅដែលអ្នកទាំងអស់គ្នាបានរៀបចំសម្រាប់ជីវិតខ្លួនឯងឲ្យមានភាពសុខរីករាយមិនមែនជាជីវិតដែលកើតទុក្ខព្រួយនោះទេក្នុងសៀវភៅ The Power ប្រាប់អ្នកពីកូនសោឈ្មោះតរកធម្មពលដែលជាមធ្យោបាយដ៏មានអានុភាពបំផុតក្នុងការប្រើជាប្រយោជន៍ពីធម្មពលនៃក្តីស្រឡាញ់និងទទួលជីវិតតាមបែបដែលអ្នកទាំងអស់គ្នាចង់បានប្រាថ្នាគិតទៅលើអ្វីដែលអ្នកទាំងអស់គ្នាចង់ខ្លាចទៅជាក្នុងសៀវភៅ The Power នឹងប្រាប់អ្នកពីតួនាទីរបស់អ្នកទាំងអស់គ្នាដែលត្រូវធ្វើជាប្រចាំដើម្បីបានឈ្មោះទៅដល់ចំណុចគោលដៅដែលអ្នកទាំងអស់គ្នាបានដាក់នឹងហើយនឹងទៅដល់ក្តីសម័យដែលអ្នកទាំងអស់គ្នាបានប៉ងប្រាថ្នាអ្នកទាំងអស់គ្នាផ្ដល់ក្តីស្រឡាញ់ឲ្យមនុស្សជុំវិញខ្លួនរបស់អ្នកទាំងអស់គ្នាហើយការដឹងគុណគឺជាស្ពានចម្លងទៅរកក្តីស្រឡាញ់ចំណែកឯការដឹងគុណគឺជាវ៉ាក់សាំងជាថ្នាំការពារពិសជាពិសេសគឺជាថ្នាំសម្លាប់មេរោគនៃគំនិតអវិជ្ជមានអ្នកទាំងអស់គ្នាគ្រាន់តែចាប់ទុកថាការដឹងគុណនឹងបង្កើនអ្វីគ្រប់យ៉ាងនៅក្នុងជីវិតអ្នកទាំងអស់គ្នាឡើងទ្វេដងអញ្ចឹងនៅពេលដែលទទួលអារម្មណ៍មួយដែលគិតថាខ្លួនឯងស្អាតចាប់ផ្ដើមនិយាយអរគុណឬក៏រលឹកគុណពីអ្វីគ្រប់បែបយ៉ាងដើម្បីធ្វើឲ្យខ្លួនឯងមានក្តីស្រឡាញ់ត្រឡប់មកវិញអាចកត់ទុកបានត្រង់នឹងអ្នកទាំងអស់គ្នាគួរតែអានជារៀងរាល់ថ្ងៃធម្មពលនៃក្តីស្រឡាញ់អាចយកឈ្នះឧបសគ្គឬក៏ស្ថានភាពគ្រប់ប្រការបានហើយនៅក្នុងសៀវភៅ The Power មានបញ្ជាក់ប្រាប់យើងថាសេចក្តីស្រឡាញ់គឺជាអាវក្រោះហើយសេចក្តីស្រឡាញ់គឺជាធម្មពលតភ្ជាប់ពីអវ័យគ្រប់បែបយ៉ាងទៅកាន់គ្រប់យ៉ាងដែលអ្នកទាំងអស់គ្នាប្រាថ្នាចង់បាននៅពេលដែលមនុស្សយើងទាំងអស់គ្នានៅលើលោកនឹងចេះស្រឡាញ់អ្នកដទៃអ្នកដែលមានចរិតមារយាទខ្លាំងខ្លាកម្រិតណាក៏ដោយក៏គ្មានអំណាចទៅលើមនុស្សដែលទន់ខ្សោយបានដែរហើយពេលដែលអ្នកទាំងអស់គ្នាផ្ដល់ក្តីស្រឡាញ់ឲ្យនរណាម្នាក់ក្តីស្រឡាញ់នោះនឹងត្រឡប់មករកអ្នកវិញប៉ុន្តែដោយវិធីដ៏អស្ចារ្យជាងការដែលអ្នកអាចចូលដឹងទៅទៀតអ្វីដែលអ្នកត្រូវធ្វើគឺប្រាប់ខ្លួនឯងថាមិនចាំបាច់ធ្វើជាចិត្តល្អទៅផ្ដល់សេរីភាពឲ្យនរណាម្នាក់ទេព្រោះថាសេរីភាពរបស់មនុស្សគ្រប់គ្នានឹងគឺមានរៀងៗខ្លួនរួចទៅហើយអ្វីដែលអ្នកទាំងអស់គ្នាគួរតែរំលឹកប្រាប់ខ្លួនឯងនឹងគឺថាកុំទៅជាតិច្រែងលើសេរីភាពរបស់អ្នកដទៃពីព្រោះថាមនុស្សយើងម្នាក់ៗមានសិទ្ធិរៀងៗខ្លួនមិនថាចាស់ឬក៏ក្មេងទេអញ្ចឹងយើងត្រូវតែផ្ដល់តម្លៃឲ្យគេផ្ដល់សិទ្ធិសេរីភាពឲ្យគេនៅក្នុងការសម្រេចចិត្តធ្វើអ្វីមួយយើងមិនអាចទៅប្រាប់គេថាធ្វើនេះធ្វើនោះទៅតាមអ្វីដែលយើងបានគិតទេពីព្រោះថាគេមានសិទ្ធិសេរីភាពនៅក្នុងការគិតរៀងៗខ្លួនខុសពីយើងអូខេការសម្រាយសភើ The Power នៅក្នុងវីដេអូនេះត្រូវបានបញ្ចប់បើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អីតាក់ទងជាមួយសភើនេះអ្នកទាំងអស់គ្នាអាចខមមិននៅខាងក្រោមវីដេអូនេះបានខ្ញុំនឹងឆ្លើយតបទៅគ្រប់សំណួរដែលអ្នកទាំងអស់គ្នាមានចម្ងល់សួរមកកាន់ Channel របស់ខ្ញុំហើយបើសិនជាអ្នកទាំងអស់គ្នាគិតថាការសម្រាយនៅក្នុងសភើនេះល្អអ្នកទាំងអស់គ្នាអាចចែករំលែកទៅកាន់មិត្តភ័ក្តិអ្នកទាំងអស់គ្នាបានបើសិនជាចូលចិត្តនៅការដែលខ្ញុំចែករំលែកសូមជួយ Like សូមជួយ Subscribe នៅ Channel YouTube របស់ខ្ញុំម្នាក់មួយសភើនេះមានលក់នៅក្នុង
ែករបស់ខ្ញុំដែលមានឈ្មោះថាអាចសភៅជួយប្រឹកគំនិតហើយខ្ញុំលក់ជាឈុតបើសិនជាអ្នកទាំងអស់គ្នាត្រូវការកម្ងអាច inbox ទៅកាន់ផេកបានខាងផេកនឹងតាក់ទងទៅកាន់អ្នកទាំងអស់គ្នាវិញបើសិនជាអ្នកទាំងអស់គ្នាត្រូវការសភៅអានអ្នកទាំងអស់គ្នាអាចចូលទៅកាន់ផេករបស់ខ្ញុំបានផេករបស់ខ្ញុំមានឈ្មោះថាអាចសភៅជួយពង្រីកគំនិតនៅក្នុងផេករបស់ខ្ញុំខ្ញុំមានចែករំលែកជាគំនិត